ើនៅឆ្នាំ2045ចិនអាចផ្ដួលអាមេរិកក្លាយទៅជាមហាអំណាចអវកាសលេខ1បានដែរឬទេ?នាពេលនេះមានមតិមួយចំនួនកំពុងតែមានការព្រួយបារម្ភថាចិនអាចឡើងជាមហាអំណាចលេខ1ផ្នែកអវកាសនៅក្នុងពេលត្រឹមតែ26ឆ្នាំទៀតប៉ុណ្ណោះជាមួយនឹងគម្រោងប្រកបទៅដោយមហិច្ឆតាជាច្រើននៅលើឋានព្រះច័ន្ទនិងភពព្រះអង្គារជាដើមដែលជាគម្រោងគម្រាមកំហែងដោយផ្ទាល់ចំចំតែម្ដងចំពោះសហរដ្ឋអាមេរិកដែលជាមហាអំណាចកំពូលនាពេលបច្ចុប្បន្ននេះបើតាមអ្នកជំនាញអន្តរជាតិម្នាក់ដែលមានឈ្មោះថា Namrata Goswami ប្រទេសចិនមានមហិច្ឆតាចង់អភិវឌ្ឍខ្លួនឲ្យក្លាយទៅជាមហាអំណាចអវកាសលេខ1ពីលើរុស្ស៊ីនិងជាពិសេសគឺលើសហរដ្ឋអាមេរិកតែម្ដងនៅយ៉ាងហោចណាស់មកនៅឆ្នាំ2045យ៉ាងណាមិញគោលដៅចម្បងដល់ធំនេះរបស់ចិននោះគឺមិនមែនជាការស្រាវជ្រាវទៅលើវិស័យអវកាសនោះទេប៉ុន្តែគឺទៅលើការពូនផ្ដុំអំណាចផ្នែកឧស្សាហកម្មនិងសេដ្ឋកិច្ចទៅវិញនោះទេអ្នកជំនាញនោះដែររូបនេះក៏បាននិយាយថាគម្រោងរបស់ចិនរួមមានដូចជាការបង្កើនមូលដ្ឋានរុករកនៅធនធានរ៉ែនៅលើតែព្រះច័ន្ទនិងភពព្រះអង្គារហើយប្រែក្លាយដែនដីទាំងនោះទៅជាទីតាំងឧស្សាហកម្មដ៏សកម្មរបស់ខ្លួនក្រៅពីនេះចិនក៏មានគោលដៅទាញយកផលប្រយោជន៍ពីបណ្ដាញអវកាសនៅក្នុងទីអវកាសដែលមានផ្ទុកនៅធនធានរ៉ែដ៏មានតម្លៃទាំងច្រើនសម្បើមថែមទៀតផងគួរបញ្ជាក់ផងដែរថាអ្នកជំនាញខាងលើក៏បានទៅទូជឲ្យអាមេរិកកុំមើលស្រាលគោលដៅរបស់ចិននៅក្នុងវិស័យអវកាសនេះសោះគណៈចិនដែលទើបតែរីកចម្រើនផ្នែកអវកាសសោះកាលពីឆ្នាំ2019បានបញ្ជូនយានអវកាសឲ្យចុះចតនៅលើតំបន់ Dark Side ឬមួយក៏ Fair Side ចំហៀងដែលបែរមករកភពផែនដីរបស់ព្រះច័ន្ទដោយជោគជ័យហើយកំពុងតែមានគម្រោងបញ្ជូនយានទៅកាន់ភពព្រះច័ន្ទនៅឆ្នាំ2020ថែមទៀតផង។